មន្ត្រីសុខាភិបាលខេត្តសហការជាមួយនឹងសាខាកាកបាទក្រហមកម្ពុជាខេត្តនិងដោយបានការជួយឧបត្ថម្ភថវិកាពីបណ្ដាមន្ត្រីនានាក្នុងខេត្តនោះលេខាធិការដ្ឋានអេដខេត្តពោធិ៍សាត់បានរៀបចំទិវាពិភពលោកប្រយុទ្ធនឹងជំងឺអេដមួយធ្នូក្រោមប្រធានបទយើងប្រាជ្ញារួមគ្នាបញ្ចប់បញ្ហាអេដនៅឆ្នាំ2025និងពាក្យស្លោកថាឆាប់ធ្វើតែឈាមឆាប់ព្យាបាលឆ្ពោះទៅបញ្ឈប់អេដនាព្រឹកថ្ងៃទី21ខែធ្នូឆ្នាំ2018នៅមន្ទីរសុខាភិបាលខេត្តស្ថិតនៅក្នុងសង្កាត់ផ្ទះប្រៃក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់មានអ្នកចូលរួមជាង250នាក់ក្រៅមកតបដីភិបលោកវិជ្ជបណ្ឌិតខុយឌីប្រធានមន្ទីរសុខាភិបាលខេត្តនិងជាអនុប្រធានប្រចាំការនៃគណៈកម្មាធិការប្រយុទ្ធនឹងជំងឺអេដខេត្តលោកគ្រូពេទ្យញឹករស្មីលេខាធិការដ្ឋានអេដខេត្តបានដឹងថារយៈពេល9ខែដើមឆ្នាំ2018មានអ្នកផ្ទុកមេរោគនិងអ្នកជំងឺអេដ1322នាក់កំពុងទទួលសេវាព្យាបាលនិងមានអតិថិជន546នាក់បានមកធ្វើតេស្តឈាមក្នុងនោះវិជ្ជមានមេរោគអេដ96នាក់នៅតាមតំបន់គ្របដណ្ដប់ដោយការិយាល័យសុខាភិបាលស្រុកប្រតិបត្តិចំនួន4ស្រុកប្រតិបត្តិសពើមាសបាកានក្រកោនិងក្រវាញលោកវិជ្ជបណ្ឌិតខុយឌីមានប្រសាសន៍ថាតាមរយៈសារលិខិតសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនអរិនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាអិស្រាជនឆ្នើមថ្នាក់ជាតិនៃវេទិកាភាពជាអ្នកដឹកនាំតំបន់អាស៊ីប៉ាស៊ីហ្វិកឆ្លើយតបមេរោគអេដនិងជំងឺអេដនៅកម្ពុជាបានចាត់ទុកថាពេលនេះយើងបាននឹងកំពុងតែគ្រប់គ្រងស្ថានភាពនិងទប់ស្កាត់បានជោគជ័យនៅការរីករាលដាលមេរោគអេដហើយបានឲ្យមនុស្សរាប់សែននាក់រួចផុតពីការឆ្លងមេរោគអេដតែទោះជាយ៉ាងណាយើងត្រូវមានការប្រុងប្រយ័ត្នខ្ពស់ដែរថាបច្ចុប្បន្នមិនទាន់មានថ្នាំព្យាបាលជំងឺអេដឲ្យជាសះស្បើយបាននោះទេករណីឆ្លងក៏លើកើតមានជាបន្តបន្ទាប់ដោយការភ្លេចខ្លួនយើងអាចភ្លេចអេតតែអេតមិនដែលភ្លេចយើងម្ដងណានោះឡើយករណីឆ្លងមេរោគថ្មីអាចកើតមានតាមរយៈការប្រព្រឹត្តជាអវិជ្ជមានរបស់យុវជនក្រុមស្ត្រីធ្វើការនៅកន្លែងកំសាន្តបុរសរួមភេទជាមួយបុរសនិងក្រុមប្រើប្រាស់គ្រឿងញៀនដែលទាមទារឲ្យមានការចូលរួមទាំងអស់គ្នាក្នុងការលុបបំបាត់ការឆ្លងរាលដាលមេរោគអេដថ្មីការប្រារព្ធទិវាពិភពលោកប្រយុទ្ធនឹងជំងឺអេដឆ្នាំនេះមានគោលបំណងលើកកម្ពស់និងបដិញ្ញាចិត្តទ្វេដងជាមួយនឹងអង្គការសហប្រជាជាតិនិងសកលលោកក្នុងការប្រើប្រាស់យុទ្ធសាស្ត្រពលឿនការឆ្លើយតបទៅនឹងមេរោគអេដនិងជំងឺអេដដើម្បីឈ្មោះទៅសម្រេចបាននូវការបញ្ឈប់បញ្ហាអេដនៅឆ្នាំ2025ទាំងនេះពិតជាមិនងាយស្រួលនោះទេដូច្នេះខេត្តពោធិ៍សាត់យើងត្រូវតែបង្កើនការយកចិត្តទុកដាក់លើការធានាទាំងប្រសិទ្ធភាពប្រសិទ្ធផលនិងចីរភាពក្នុងការពង្រឹងយន្តការនៃការគ្រប់គ្រងធនធានមនុស្សទទួលខុសត្រូវតាំងពីថ្នាក់ជាតិដល់ថ្នាក់ក្រោមជាតិដើម្បីឈានទៅសម្រេចឲ្យបានគោលដៅ03ឬ95 95 95ដែលកំណត់ដោយអង្គការសហប្រជាជាតិបានយ៉ាងពិតប្រាកដដោយឆ្នាំ2018នេះយើងបានកាត់បន្ថយការចម្លងមេរោគអេដថ្មីដល់ទៅ 50% ចាប់តាំងពីឆ្នាំ2011បានធ្វើឲ្យអត្រាមរណភាពបន្តធ្លាក់ចុះជាបន្តបន្ទាប់ព្រោះថាមានតែការរួបរមសាមគ្គីគ្នាទេដែលអាចនាំសង្គមជាតិយើងឲ្យចាក់ផុតពីការគំរាមកំហែងនៃជំងឺអេដបានយ៉ាងឆាប់រហ័សទៅតាមការចង់បានហើយបន្ទាប់មកក៏បានចែកជូនវត្ថុកំដរដៃដល់អ្នកផ្ទុកមេរោគអេដនិងជំងឺអេដចំនួន50នាក់ក្នុងម្នាក់ៗមី1កេសនិងត្រីខ10កំប៉ុង